ើបានទេចង់ឲ្យបងនិយាយដដែលដដែលចង់ធ្វើជាមនុស្សបងស្នេហ៍ជាងគេសម្រាប់អូនរូបបងគឺល្អគ្រប់យ៉ាងបងកុំគិតតែមកខាងតើបានទេបើបងស្រឡាញ់អូនកុំស្ដាប់ពាក្យគេអ្នកណាថាអូនភ្លេចស្នេហ៍អ្នកណាថាឈប់ស្នេហ៍បងនៅសក់សងស្រាប់តែមានអារម្មណ៍ចង់យំមានអារម្មណ៍ថាអីក៏មានអ្នកណាយល់អារម្មណ៍ធ្លាប់តែសោចសប្បាយខ្លាចជាសោចលែងសមគេរៀបចំឲ្យយើងបែកបងក៏ប្រមបែកតាមគេនៅសក់សងស្រាប់តែមានអារម្មណ៍ចង់យំបេះដូងហឹងបាត់ពីត្រូវពីបាត់ត្រូវណាស់ដែរទេមិនក៏បងចោះចាញ់មិនព្រមជឿជាក់ស្នើមនុស្សស្និទ្ធស្នើខ្លាំងជាងគេពេលនេះគេតែចង់ខ្ញុំហើយក៏បងចោះចាញ់មិនព្រមជឿជាស្នើមនុស្សស្និទ្ធស្នើខ្លាំងជាងគេពេលនេះគេតែចោលខ្ញុំហើយ